បងសុំ500បងទិញបាយហូប អីហើយមកសុំមកសុំអត់មានមើលទេ អូយបងសុំទៀនដែរអូ សុំទៀនដែរតើ អើយសុំទៅបងច្រឡំមើលពីក្រោយអត់ដឹងហើយសុំមួយម៉ាត់ណាបងឯណា បានស្អីថ្ងៃហ្នឹងមើលមានស្អីងាត់ឈឹងហ្មងថ្ងៃហ្នឹង អើយបងអើយបាបងអើយឥឡូវស្ងាត់អត់រមធ្វើបានទេ ហ្នឹងហើយចង់បាន ខ្ញុំមួយថ្ងៃតែមក2000ដែរហ្នឹង 2000គ្រាន់ហើយមកមកអង្គុយលេងសិនណា គូលីសិនហី ណាអង្គុយលេងសិន ត្រូវម៉ាច់មកមកពងចុកជើងបងគូលីសិនដើរមួយថ្ងៃហើយ ណាអង្គុយលេងនិយាយគ្នាលេងសិន ហ្នឹងហើយអេបាយជារំលប់ឃើញអូបងអើយថាបាក់ចំយ៉ាបងឥឡូវថាមិនមកខ្ញុំលេងចង់ដើរសុំទៀនណាបង អើយឯងគិតចឹងដែរហ្នឹងវិញគិតថាជប់សុំទៀនចង់រកមុខរបរបង្កើតអីថ្មីដែរប៉ុន្តែវាពិបាកតាមថាយើងវាអត់ចេះស្អីមួយទៀតបើនិយាយពីដើមទុនទៅទេតែហ្មង ចឹងមិនថាបងអើយបើថាយើងមានដើមទុនមានចំណេះហ្នឹងណាចង់រកចង់ដើររកស៊ីរបរសុំទៀនហ្នឹងហ្មង អឺចឹងបានថាអើនិយាយចេះសួរមួយមើលហីហីតែមិនបានដើរសុំទៀនគេដែរ ហឹមបងខ្ញុំពីមុនអ្នកមានណាប៉ុន្តែធ្លាក់ខ្លួនដោយសារអីស្រីបោកបោករបស់ពីខ្លួនមកហ្មងឡានផ្ទះលុយថាមានប្រាក់កាយកោហើយគឺអាលាយដល់ហើយសល់ខ្លួនហ្នឹង អូបើស្ដាប់មើលទៅដូចគ្នាដែរចឹងឯងចាញ់បោកគេដែរតើចាញ់បោកអស់លីងទៅម្ដងហ៎មានសល់ស្អីទេដីក៏គ្មានផ្ទះក៏គ្មានគោក៏បីម៉ូតូឡានអីលក់អស់ចាញ់បោកមកមកវេទនាក្រដាក់សុំទៀនតរងថ្ងៃហ្នឹង បាយដឹងអត់ ម៉េច ពីមុនខ្ញុំនេះ អឺ ដើរជាមួយរបបកម្ពូកម្ពូអ្នកមានណា អឺ សទ្ធិអុកញ៉ាអុកញ៉ាអ្នកតូចអ្នកធំស្គាល់ទាំងអស់ហ្នឹងអូដើរលេងបាយយប់ចាយ12000ដុល្លារធម្មតាទេបង សាហាវនោះអី សាហាវនៅនៅលើទៀតហ៎ មានទៀន គ្រាន់តែកាហ្វេកាទៀវក៏4 5000ណាបង អីជុំអស់ចាមហ្នឹងនេះគាត់ថាគាត់ថាលេងបាយម្ដងលេងអស់4 5000ដុល្លារនេះគាត់បាយព្រឹកទេ មិននិយាយចូលយើងកន្លែងខ្ញុំចូលមិនមែនធម្មតាណាខ្ញុំចូលស្តាអូតែលលំដាប់ផ្កាយ5ហ៎បងហើយខ្ញុំប៉ាវគេម្ដងស្តា4 10នាក់ណោះ អឺ នឹងមិនទាន់គិតអដេញយើងធីបអ្នករត់តុកហ្នឹងក៏1000ជាងទៀតនោះ ជុំអុយគាត់តែឲ្យលុយធីមក៏អស់1000ជាងដែរ ហ្នឹងហើយ យីដល់ស្ដាប់អូនឯងនិយាយចឹងមកចេញមកបាត់បាត់ដឹងថានេះសំចេញមកអ្នកមានម្ដង ខ្ញុំនិយាយត្រង់ប្រាប់ឯងមែនតាខ្ញុំមិនបាយចង់រំលឹកលឿងចាស់និយាយទៅវាអាម៉ាស់បងចុងក្រោយមកចាញ់បោកស្រីអីណា ដល់ស្ដាប់ទៅអូនឯងនឹងថោកដែរចុះ បាយចង់ដៀបងអូនថោកក៏មិនខុសដែរបង តែនិយាយចេះអាដេញអូនឯងរៀបរាប់មិញមិត្តភក្តិអីហ្នឹងសិតតែអ្នកអុកញ៉ាសទ្ធិសិតតែអ្នកមានអ្នកមានលំដាប់លំដាប់នោះចុះអាបងឯងមិនមិនទៅរកពួកគាត់ទៅឲ្យពួកគាត់ជួយស្រោចស្រង់ឲ្យបងឯងវាបានល្អជីវិតភ្លឺថ្លាដូចមុនវិញ បងអើយខ្ញុំប្រាប់ពួកគាត់ចាំតែជួយខ្ញុំទេ អឺ ឲ្យតែខ្ញុំហាមួយម៉ាត់អ្នកខ្លះឲ្យខ្ញុំទៅកាន់ក្រុមហ៊ុនឲ្យគាត់អ្នកខ្លះគេឲ្យលុយខ្ញុំបើកក្រុមហ៊ុនថ្មី អឺ និយាយទៅខ្ញុំចង់បានអីក៏គេឲ្យដែរ អូអញ្ចឹងឱកាសល្អមានឲ្យជួបប្អូនឯងមិនទៅឯជីវិតប្រសើរជាងមុនហើយហើយជុំមិនក៏មកដើរសុំ ចាំបាន ទៀនទេ ថាដែរបងណាតែគាត់ថានឹកខ្ញុំខ្ញុំចង់ពឹងគេខ្ញុំចង់រស់នៅដោយខ្លួនខ្ញុំពឹងអីដែលជារបស់ខ្លួនឯង បើនិយាយទៅប្អូនឯងភ្លើតើ បងឯងថាខ្ញុំភ្លើក៏ថាបានតែបើចាំមើលតែថ្ងៃណាមួយខ្ញុំទៅរកពួកគាត់ឲ្យជួយវិញណាងាប់បងខ្ញុំខំរកស៊ីឲ្យមានជាងមុនទៀតហ៎ តែនេះបើសិនណាប្អូនឯងថ្ងៃមុខទៅមានបានធូធាអីដូចមុនអញ្ចឹងណាឯងបងវាមិនចង់ដើរសុំទៀនអញ្ចឹងទេបងចង់បានមុខរបរចង់ធ្វើអីមួយសម្រាប់ជីវិតខ្លួនឯងអញ្ចឹងណាបងមិនចង់បានអីធំដុំទេតែត្រឹមតែតកងឡានអ្នកបើកឡានហ្នឹងក៏បានដែរ ហ្នឹងហើយបងខ្ញុំមិនភ្លេចបងឯងទេ ហ្នឹងហើយអត់តែកុំភ្លេចគ្នាចាំតែគ្នាទៅ អូ ចុំអាពេលឡើយហើយមិនបានឯងមកនៅហ្នឹងហើយឯងបាត់មួយរយៈទៅណាអញខំឲ្យគេដើររកឯងអត់មានឃើញដំណឹងសោះហើយសួរណាក៏គេអត់ដឹងហើយមិនបានមកធ្លាក់ខ្លួននេះសុំទៀនអញ្ចឹងហ៎ហើយលុយឯងវល់លៀនទៅណាអស់ អើយសម្លាញ់អើយអញចាញ់បោកគេអើយឥឡូវអស់ពីខ្លួនណាមើលឥឡូវមានធ្វើអីកើតមានរកស៊ីរបរសុំទានហ្នឹងគ្រាន់ទិញបាយស៊ី អើយចុះឯងមិនទៅរកអញ ហើយចង់បានស្អីលុយឡានផ្ទះអញឲ្យទាំងអស់នេះហើយមិនបានមកសុំទានគេអញ្ចឹង ថាអញវាមិនចង់នាំទុកដល់ពុកម៉ាក់ឯងទេ ហើយគិតនាំទុកស្អីខែហែងអញនឹងពួកម៉ាក់គ្នាតាំងពីក្មេងហើយមិនមែនអ្នកអតីណាហើយមិនធ្វើនិយាយអញ្ចឹង អឺបងអើយមុនហ្នឹងខ្ញុំប្រាប់គាត់ដែរហ្នឹងខ្ញុំថាឲ្យទៅរកមិត្តភ័ក្តិឲ្យគេជួយទៅឲ្យបានប្រសើរជាងមុនហ្នឹងតែគាត់ប្រកែកគាត់ថាចង់រស់នៅអាប្រើជីវិតខ្លួនឯងណានោះ អើយហែងមិនគិតអីឈួតឈួតឡប់ឡប់ចឹងអាពេលលេវណែទៅមួយអញហ៎ទៅកែប្រែស្នេហ៍ឲ្យចេញទៅក្រុមហ៊ុនអញទាំងអស់អញឲ្យគ្រប់គ្រងតោះ ទៅឯងទៅទៅ ឥឡូវទៅទៅនឹកគិតអីច្រើននេះគាត់នេះឃើញទេគាត់មិត្តភ័ក្តិល្អគាត់នឹកឃើញយើងហ៎ទៅ ទៅអញអរគុណឯងម្លាញ់តែអញទៅមិនបានទេ ហ៊ីអានេះនៅបកែទៀតណាមកទៅមើលអញណែឡានអញទុកចិត្តនឹងនេះអញថាមកមើលដីអញបន្តិចហើយឆ្លៀតមើលចិត្តចិត្តនឹងគេដាក់ផ្លាកលក់អីអញទិញទាំងអស់ហ្នឹងណាមកទៅមើលអញ ទៅទៅទៅហើយបានទៅហើយកុំភ្លេចបងណា អឺអាពេលហើយហើយបងប្រុសខាងនេះធ្វើមិនមើលអី អូមានត្រូវមិនបងគាត់អ្នកសុំទានដូចគ្នាណា អូ មិនស្គាល់គ្នាមិញណា អញ្ចឹងហ៎ អឺពុកម៉ាអញសម្រាប់ថាអញព្រមទៅមួយឯងណាប៉ុន្តែអញចង់ពឹងពាក់ឲ្យរឿងមួយ អាយមានរឿងអីនិយាយមើលមើល ឯងឲ្យលុយអញ20ម៉ឺនរៀលសិនមកអញយកទៅសងគេសិនកុំឲ្យគេពាក់កម្មគេ អញស្មានមានរឿងអីធំដុំណាអឺចាំភ្លែនជួយអញដូចអត់ជាប់លុយមកឯងមានកងមានអីអញបាញ់ឲ្យ អូយអញត្រកងណាមនុស្សរត់ទូរស័ព្ទមួយប្រើគ្មានផង អូអូនឥឡូវចេះទៅបងមានលុយបងសន្សំបាន2ខែហើយបាន40ម៉ឺនឥឡូវអូនឯងយកទាំងអស់យកទៅប្រើការសិនទៅណានេះ កើតទេបងមិនសមទេខ្ញុំទៅយកលុយបាយធ្វើអីបើឲ្យខំមិនសម2ខែមិនបាននេះឲ្យខ្ញុំបោះបាយបាយចាយ អូទៅគិតស្អីអារឿងបងចាយមកដើរសុំតាមមួយផ្លែតហ្នឹងបាន2 2ម៉ឺនហូបបាយបានបានហើយអត់អីទេ ណែអាពេលហើយគាត់បងប្រុសខាងនេះគាត់មានចិត្តល្អអញ្ចឹងហើយយកប្រើការសិនទៅហើយមួយថ្ងៃក្រោយមានបានហើយយកមកសងគាត់វិញមក1គុណ10អីទៅ នឹងហើយយកទៅប្រើការសិនទៅអូនមិនបាច់ក្រែងចិត្តអីទេ អូខ្ញុំយកមិនកើតទេបង យកទៅ អញ្ចឹងខ្ញុំទទួលបងណា ថាយកទៅមិនអីទេយកទៅប្រើការទៅខ្លាចចិត្តស្អី អរគុណបង ហ្នឹងហើយហើយបើចង់មករកខ្ញុំអីខ្ញុំនឹងអង្គុយតែកន្លែងហ្នឹងរាល់ថ្ងៃហ្នឹងខ្ញុំមកវិសុំខ្ញុំអង្គុយហ្នឹងហើយមករកហ្នឹងឃើញហើយ អើអញ្ចឹងតោះតោះទៅអញ្ចឹង ខ្ញុំលាបងណាអរគុណច្រើនបង ហ្នឹងហើយ ថាខ្ញុំមករកបងវិញ បាទ លុយសុតអើយបោកអាពាក់មិញបាន40ម៉ឺនចាយលេងណា អើយណែអានេះតាក់កណ្ដាលម្នាក់លុយទៅអេអញអញខំទៅលួចអាវគេលួចខោទៅណាតំណងតំណងអីគេ អើអញនឹងអាចារ្យអញនឹងអាចារ្យអើយចាំដែរចាំដែរ80ឆ្នាំដែរ អើយនិយាយនេះណាយើងសັບសັບទៅអាគឺអាណិតអាគាត់ហ្នឹងដែរវាចិត្តល្អចិត្តបានចេះជួយអីចេះអីចឹងហើយទុំស្គាល់គ្នាសោះ អឺអាចិត្តឡយវាអា ហេថៃ មនុស្សវាចង់បានផលប្រយោជន៍ឯងជួយអញចង់តែថា1គុណ10ឯងតែមកវាភ្លើហើយបានសុំទៀនហ្នឹងអឺតោះ អាតោះមកបានណាតោះដាក់មកយូរ អី ហើយទេអាអូននោះទៅប្រហែល3 4 5ថ្ងៃហ្នឹងនេះយកឃើញមកវិញសោះអមមកអង្គុយចាំនេះតិចទៅទៅបាត់លេងមកវិញហ្នឹងអញអើយតែអាអូននោះមើលទៅទៅវាមិនអីទេតែគេលោវាទៅហ្នឹងវាមិនទាន់ស្រង់ដើមស្ដារដើមអីឡើងវិញបានវាប្រឹងរកមិនដឹង វាមិនបោកទេអូននេះមើលមុខមាត់វាដឹងអូននេះ ពីបាទស្ងាត់ស្ងាត់ហ្នឹងមកបើកឡានថ្មីមួយមកលុយមកបោកមានផ្ទះមានអីមកស្ប្រាយឯងអីអើយតែអាក៏គិតក៏ស្បាយចិត្តដែរគាត់ថាមែនមនុស្សយើងមើលមើលមិនដឹងមែនក៏គិតក៏ស្បាយចិត្តដែរ អើយអើយបាត់អាក្អូននឹងអានេះវាទៅប្រហែល10ឆ្នាំហើយហើយអង្គុយចាំអង្គុយឡើងសឹកកន្លែងអស់ហើយមិនទាន់ឃើញវាមកវិញអឺកាលអត់យកអា40ម៉ឺនមកសងឯងវិញ ចាំ10ឆ្នាំហើយអើយមិនមកទេអញហើយបើវាមិនបានអាអីគុណនឹង10គុណ20បានតែលុយដើមឯង40ម៉ឺនមកវិញ អូអរគុណវាណាស់ឥឡូវវាមិនឃើញវាមក បាច់មកទេអញអើយអូយអើយអើយអញហើយអញអាយមកដេកចាំយកលុយអឺ30ឆ្នាំហើយមិនទាន់ឃើញវាយកមកទៀត បាច់វាយកលុយចាលអីឲ្យតែលុយដើមមកវាមិនឃើញទៀតអញណាគូណាចាញ់បោកអស់នឹងសោះ អើយលុយអញអើយលុយអញ